ៅប្រលឹងទៅមើលបាយបិណ្ឌនៅឯវត្តមេត្តាសុំទៅផងយើងទៅលេងវត្តជុំគ្នាសប្បាយអ្វីទៅហៅថាបាយបិណ្ឌបើអ្នកឆ្លើយត្រូវបងនឹងសុំកោតសួរនិងដូចជាសួរឆោតបោះបិណ្ឌឲ្យខ្មោចដែលអាណាថាតាមុំនាងឆ្លាតម្ល៉េះទីនាងស្ដាប់ពុកម៉ែធ្វើតាមអវ៉ាតាមុំនាងពិតជាឆ្លាតពុកនាងក៏ស្អាតនាងកូនចៅលោកអមណាទៅណាត្រង់កែវប្រលឹងទៅបងបាយបិណ្ឌនៅឯវត្តមេត្តាបងសុំទៅផងយើងទៅលេងវត្តជុំគ្នាសប្បាយអ្វីទៅហៅថាបាយបិណ្ឌដែលហៅបាយបិណ្ឌគឺជាដំបាយទាំងខ្លាំងដាំអង្គខ្សាយតាមប្រពៃណីឆ្លើយត្រូវបងនឹងសុំកោតសួរនិងដូចជាសួរឆោតបោះបិណ្ឌឲ្យខ្មោចដែលអាណាថាតាមុំនាងឆ្លាតម្ល៉េះទីនាងស្ដាប់ពុកម៉ែធ្វើតាមអវ៉ាតាមុំនាងពិតជាឆ្លាតពុកនាងក៏ស្អាតនាងកូនចៅលោកអមណា